ុះទៀតហ៎មកចាប់មួយមកស្អាតតិចមើលដល់មកខំនេះក្បាច់ចូលខំតាមផ្លូវតច្រកមួយយើងកំធ្វើដឹងជាមួយរត់ប្រត់ហងខំឲ្យដាក់ផ្លូវតច្រកតែតែដុំជុំព្រីអញ្ចឹងវាអត់នេះទេតែដុំមួយបាទគេថានាងនឹងត្រូវនៅក្រោយខុនកវលកវលមកឲ្យទៅណាមួយឆ្ងាយហ៎បាយនេះរៀនភាពអត់ធ្មត់ទៅមើលវាណាអត់ធ្មត់បានខ្លាំងជាងមកមកខោវិញមកមកខោវិញមកខោខោមកអឺមកវាចាប់ដាប់មកហ្នឹងមិញកុំស្ទះជិះថៃស្ទះថៃឡើង16មកនៅបានមកនៅបានមកតបានមកអឺតហើយតតបានអស់ចាំសម្រួតទៀតតឡៃណាតគេស៊ីបានចុះយានតមែនមិនយានស៊ីស៊ីលាក់បានបាយគាត់រត់វិញរត់បងខ្ញុំចង់ទៅតាមនោះទៀតគៀងគៀងអូបាទបាទបាទអាយកឡាទៅអញជំនាញដាស់ដែរហ៎គាត់ថាយកសាប់មើលអាបាទយើងរៀនយើងទៅលេងកឡាថ្មីថ្មីខ្លះឡាថ្មីថ្មីទី2អូគាត់ទៅចូលទៅអឺបបឈាមបានដែរណានេះយកនេះទៅបានហើយបានហើយបានហើយប្រហែលចូលចាញ់បាត់ហើយដល់ចូលថៃអត់ហើយចូលថៃមកបាយយារីទៅបួនអាប់អាប់អាប់ទៅមួយដល់ទៅមុខអាប់ម៉ូតូ5តែម៉ូតូមួយហ្នឹងហើយនឹងបងត្រៀមអុកទៅមកត្រៀមអុក37មកទៀតអូអាមួយមួយមួយអាមួយសិនហ្នឹងចាំប្រាំបាយអត់បងដោះធានបាត់ហើយគ្នាឃើញ39មកយកនេះវិញអត់ទៅអត់អង្គបាយទៀតទៅអង្គបាយទៀតនេះហ្នឹងទៅអាប់ហ្នឹងទៅហ្នឹងខ្ញុំចាប់សពគ្រប់ហើយអង្គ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 31ទៅមិនទៅរើមហូបសិនអេខ្ញុំទៅអាប់ឡើង32អង្គនិយាយមកកើតទៅ3មកចាប់សពគ្រប់តែអញ្ចឹងវិញហ៎មករត់ចេញឆ្ងាយពីខុនទៀតឲ្យរត់ចេញឆ្ងាយពីខុនក្បលក្បលអោបើអត់អោអោអូនហប់34បានទៀតហប់34បានទៀតនឹងគេថាបាក់បាក់អោបើគេរត់ចេញឆ្ងាយពីគ្នាយើងមក